អ្នកទាំងអស់គ្នាច្បាស់ជាធ្លាប់ឮមកហើយពាក្យថា alien ដែលយើងចង់សំដៅដល់មនុស្សឬជីវិតដែលរស់នៅភពផ្សេងខុសពីភពផែនដីចុះប្រភេទសត្វ alien គេចង់សំដៅទៅលើអ្វីសត្វ alien ជាសត្វដែលបានផ្លាស់ទីពីកន្លែងដែលវាធ្លាប់រស់នៅទៅរស់នៅក្នុងតំបន់មួយផ្សេងទៀតដែលពីមុនមកវាមិនដែលរស់នៅទីនោះទេសត្វឬរុក្ខជាតិខ្លះមិនធ្លាប់មានវត្តមានពួកវានៅក្នុងប្រទេសយើងទេប៉ុន្តែបច្ចុប្បន្នយើងឃើញមានវត្តមានរបស់ពួកវាហើយចំនួនរបស់ពួកវាកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំការធ្វើការបំលាស់ទីបានតាមរយៈកត្តាធម្មជាតិនិងកត្តាមនុស្សជាដើមប្រភេទសត្វ alien ផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវៈចម្រុះដើមដែលនាំឲ្យប្រភេទសត្វម្ចាស់ស្រុកធ្លាក់ចុះនិងអាចផុតពូជផងដែរពួកវាក៏អាចរំខានដល់ប្រព័ន្ធអេកូឡូស៊ីបណ្ដាលឲ្យមានការខាតបង់សេដ្ឋកិច្ចនិងបង្កហានិភ័យដល់សុខភាពផងដែរប្រភេទសត្វ alien នៅកម្ពុជាមានច្រើនប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនៅរុក្ខជាតិនិងសត្វទាំង5ប្រភេទជាពពួកសត្វ alien ដែលអ្នកតែងតែជួបនិងឃើញមានវត្តមានរបស់ពួកវានៅក្នុងប្រទេសកម្ពុជា1អូយ៉ាឬបន្លាយួន2កំប្លោក3ខ្យងថៃ4ត្រីទីឡាប់យ៉ា5ត្រីតុកកែបងប្អូនមានដែលកត់សម្គាល់ឃើញទេថាតើពពួកសត្វ alien ទាំងអស់នេះមានវត្តមាននៅក្នុងប្រទេសយើងចាប់តាំងពីពេលណាមកហើយនៅពេលដែលឃើញវត្តមានរបស់វាតើធ្វើឲ្យមានបំរែបំរួលអ្វីខ្លះនៅក្នុងធម្មជាតិបើបងប្អូនស្គាល់ប្រភេទរុក្ខជាតិនិងសត្វ alien ដទៃទៀតដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងសូមជួយ comment ខាងក្រោម។